បាទសូមជម្រាបសួរជាថ្មីបងប្អូនលោកពូណាមីលោកតាលោកយាយទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីរាប់អានបាទខ្ញុំចូលមកជួបបងប្អូនសាជាថ្មីទៀតហើយហើយក្នុងឱកាសនេះគឺខ្ញុំចង់ជម្រាបបងប្អូនលោកអ្នកស្ដាប់អ្នកទស្សនាទាំងអស់ថានេះគឺជា YouTube ថ្មីរបស់ខ្ញុំដោយសារ YouTube របស់ខ្ញុំអាចាស់នោះមានបញ្ហាច្រើនបាទបន្តិចទៅគេ remove ចោលបើកមើលលែងឃើញហើយលុះខំតវ៉ាយកមកវិញបានហើយស្រាប់តែគេបិទ monetize បាទបិទ monetize នោះគឺមានន័យថាបងប្អូនមើល free ចំណែកខ្ញុំអានេះគឺអត់មានបានអីទេមើល view ច្រើនយ៉ាងណាក៏ដោយក៏អត់មានបានថវិកាមកបង់ថ្លៃទឹកថ្លៃភ្លើងថ្លៃផ្ទះថ្លៃអីដែរអញ្ចឹងដោយសារតែ YouTube ចាស់មានបញ្ហាច្រើនអញ្ចឹងខ្ញុំក៏បង្កើត YouTube ថ្មីនេះដើម្បីបង្ការទុកបើសិនជា YouTube ចាស់នោះគេអត់បើកឲ្យរលុយឬក៏អត់បើក monetize ឲ្យរហូតអញ្ចឹងរាល់វីដេអូដែលខ្ញុំស្រាវជ្រាវថ្មីថ្មីតាក់ទងទៅនឹងអ្នកចម្រៀងរៀមច្បងរបស់យើងតាក់ទងទៅនឹងសិល្បករចាស់ចាស់តាំងពីជំនាន់លោកស៊ីនស៊ីសមុទ្រជំនាន់លោកកែសរ៉ាត់នៅទសវត្សរ៍ទី80ឬក៏តាក់ទងទៅនឹងសិល្បៈចំនួនផ្សេងផ្សេងគឺខ្ញុំនឹងយកមកដាក់ឬក៏មក upload បង្ហាញឲ្យបងប្អូនឃើញនៅទស្សនាតាមរយៈ Channel YouTube នេះអញ្ចឹងសូមបងប្អូនទាំងអស់ជួយចុច Subscribe YouTube ថ្មីនេះម្នាក់មួយម្នាក់មួយផងបាទអ្នកមិនទាន់ចុចបាទអញ្ចឹងខ្ញុំចូលមកនេះគឺគ្រាន់តែដើម្បីសំណូមពរឲ្យបងប្អូនលោកពូណាមីងទាំងអស់ជួយចុច Subscribe YouTube ថ្មីនេះម្នាក់មួយម្នាក់មួយបាទអ្វីដែលសំខាន់គឺការចុច Subscribe ព្រោះថាចុច Subscribe ហើយរាល់វីដេអូដែលខ្ញុំផុសទៅគឺបងប្អូនលោកពូណាមីងទាំងអស់នឹងបានឃើញដោយស្វ័យប្រវត្តិតែម្ដងបើអត់ចុច Subscribe ទេគឺវាអត់លូតបង្ហាញឲ្យបងប្អូនបានឃើញទេដោយសារជា YouTube ថ្មីអញ្ចឹងខ្ញុំចូលមកនេះគឺសំណូមពរឲ្យបងប្អូនជួយចុច Subscribe YouTube ថ្មីនេះម្នាក់មួយម្នាក់មួយផងហើយចាប់ពីពេលនេះតទៅរាល់វីដេអូថ្មីថ្មីខ្ញុំនឹងយកមកបង្ហាញនៅក្នុង Channel YouTube នេះឲ្យបងប្អូនបានស្ដាប់និងទស្សនាបាទអញ្ចឹងខ្ញុំចូលមកនេះគឺរៀបរាប់បង្ហាញនៅ YouTube ថ្មីតែប៉ុណ្ណេះហើយចាំស្អែកខានស្អែកឬក៏ពីវេលាណាមួយដែលខ្ញុំចុះស្រាវជ្រាវឃើញសិល្បករឬក៏តាក់ទងនឹងវីដេអូថ្មីថ្មីផ្សេងផ្សេងខ្ញុំនឹងយកមកបង្ហាញនៅក្នុង Channel YouTube ថ្មីនេះបាទអញ្ចឹងសូមជួយចុច Subscribe ម្នាក់មួយម្នាក់មួយផងបាទបាទខ្ញុំបាទសេនរាសូមជម្រាបខ្លីតែប៉ុណ្ណេះហើយសូមគោរពលាមួយគ្រាសិនបាទ។